លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីផ្ទុះសមុទ្រអារ៉ាប់ហើយមានទាំងនាវាចម្បាំងមានទាំងយន្តហោះចម្បាំងប៉ាគីស្ថានធ្វើម្ចាស់ផ្ទះសមយុទ្ធជើងទឹករួមគ្នាមកពី45ប្រទេសរួមទាំងរុស្ស៊ីចិនអាមេរិកនិងសមាជិក NATO ខណៈពេលដែលទំនាក់ទំនងរវាងបណ្ដាប្រទេសសមាជិកអង្គការ NATO និងរុស្ស៊ីចិនកាន់តែតានតឹងខ្លាំងឡើងនោះនាវិកមកពីកងទ័ពជើងទឹករបស់ប្រទេសពួកគេរៀងៗខ្លួនមានឱកាសចូលនៅក្នុងសមយុទ្ធរួមគ្នាដែលរៀបចំឡើងដោយប៉ាគីស្ថាននៅសប្តាហ៍នេះសមយុទ្ធ Amman 21ដែលត្រូវបានគេស្គាល់ថាសន្តិភាព21ដែលបានធ្វើឡើងនៅទីក្រុងការ៉ាជីនិងសមុទ្រអារ៉ាប់នៅសប្តាហ៍នេះគឺជាការចូលរួមរបស់នាវាចម្បាំងរុស្ស៊ីនិង NATO ជាលើកដំបូងដែលបានធ្វើសមយុទ្ធជាមួយគ្នាចាប់តាំងពីឆ្នាំ2010ហើយនេះគឺជាការលើកទី1ហើយដែលកងកម្លាំងអាមេរិកនិងចិនសហការគ្នាចាប់តាំងពីប្រធានាធិបតីអាមេរិកលោក Joe Biden ចូលកាន់តំណែងកាលពីខែមុនឧត្តមនារីឯក Navid Ashraf មេបញ្ជាការកងនាវាប៉ាគីស្ថានបាននិយាយកាលពីថ្ងៃច័ន្ទថាសមយុទ្ធនេះគឺអំពីការបង្រួមគម្លាតនិងធ្វើឲ្យរួចនៅប្រតិបត្តិការជាមួយគ្នាដើម្បីសម្រេចគោលដៅនិងបំណងរួមសមាសធាតុសំខាន់មួយទៀតគឺការល្បាតប្រឆាំងនឹងចៅសមុទ្ររួមគ្នាដែលប្រទេសជាច្រើនបានធ្វើដំណើរឆ្លងកាត់ឈូងសមុទ្រអាឌិននិងមហាសមុទ្រឥណ្ឌានាវាចិនមួយចំនួនដែលចូលរួមមាននាវាពិឃាតគោលយ៉ាងដែលបំពាក់មីស៊ីលបញ្ជាទិសប្រភេទ Type 052D មួយគ្រឿងនាវា Shaoxiang សម្រាប់ដឹកមីស៊ីលប្រភេទ 054A មួយគ្រឿងនិងនាវាបំរុងដងភិងប្រភេទ 903A មួយគ្រឿងនាវាពីរុស្ស៊ីរួមមាននាវាល្បាត Dmitry Rachel ប្រភេទ Project 22 161គ្រឿងនិងនាវាដឹកជញ្ជូន Admiral Grigorovich មួយគ្រឿងព្រមទាំងកប៉ាល់សណ្ដោងមួយគ្រឿងយោងតាមសារព័ត៌មាន Global Times សមយុទ្ធនេះមានពីរផ្នែកទី1គឺនៅលើផ្នែកសមុទ្រដែលមានសន្និសីទនិងសិក្ខាសាលាសមុទ្រអន្តរជាតិដំណើរទស្សនកិច្ចទៅកាន់នាវានៃកងទ័ពជើងទឹកផ្សេងៗនិងការបង្ហាញការប្រឆាំងភេរវកម្មតាមសមុទ្រផ្នែកមួយទៀតគឺនៅលើសមុទ្រដែលក្នុងអំឡុងពេលនោះកងទ័ពជើងទឹកនឹងអនុវត្តសកម្មភាពជាក់ស្ដែងដែលពួកគេបានរៀបចំនិងវិភាគសានៅលើដីគោកសង្គ្រាមពាក្យសម្ដីហាក់កំពុងមានឡើងវិញរវាងអ៊ីរ៉ង់និងសហរដ្ឋអាមេរិកជុំវិញសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់ប្រធានាធិបតីអាមេរិកលោក Joe Biden បានបញ្ជាក់ដោយព្រមានថាលោកនឹងមិនលើកលែងទណ្ឌកម្មសេដ្ឋកិច្ចអាមេរិកប្រឆាំងនឹងអ៊ីរ៉ង់ទេប្រសិនបើអ៊ីរ៉ង់មិនត្រឡប់ទៅគោរពត្រឹមត្រូវនៅកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ឆ្នាំ2015ឡើងវិញនោះចំណែកអ៊ីរ៉ង់បកវិញថាដរាបណាលោក Biden មិនលើកលែងទណ្ឌកម្មចេញពីអ៊ីរ៉ង់មុនអ៊ីរ៉ង់ក៏មិនត្រឡប់ទៅគោរពត្រឹមត្រូវនៅកិច្ចព្រមព្រៀងនេះដែរការប្រកាន់ជំហរយកឈ្នះរៀងខ្លួនរវាងភាគីទាំងពីរនៅពេលនេះនាំឲ្យគេយល់បានភ្លាមថាការផ្ដើមកិច្ចសន្ទនាឡើងវិញរវាងគូសត្រូវទាំងពីរនឹងមិនងាយស្រួលទេដូច្នេះតែអាមេរិកនិងអ៊ីរ៉ង់មិនមែនកំពុងតែលេងល្បែងគ្រោះថ្នាក់ជាមួយគ្នាឡើងវិញទេឬក៏យ៉ាងណាយើងស្ដាប់ចម្លើយរបស់គុជគុនធារាដូចតទៅដើម្បីអាចយល់ពីសង្គ្រាមពាក្យសម្ដីរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ពេលនេះបានយើងគួរថយក្រោយមួយជំហានយ៉ាងវែងទៅចាប់អារម្មណ៍លើកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ឆ្នាំ2015កិច្ចព្រមព្រៀងមួយនេះត្រូវបានចុះទៅលេខាក្នុងខែកក្កដាឆ្នាំ2015ដោយសមាជិកអចិន្ត្រៃយ៍ទាំង5ប្រទេសនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបូកប្រទេសអាល្លឺម៉ង់និងអ៊ីរ៉ង់មួយវិញទៀតគឺអាមេរិកក្នុងចំនួនប្រធានាធិបតីលោកបារ៉ាក់អូបាម៉ាជាអ្នកចុះទៅលេខាលើកិច្ចព្រមព្រៀងនោះតែលោក Donald Trump បានដកអាមេរិកចេញពីកិច្ចព្រមព្រៀងនេះវិញក្នុងឆ្នាំ2018និងបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចជាថ្មីលើអ៊ីរ៉ង់លោក Trump បានពន្យល់ថាកិច្ចព្រមព្រៀងមួយនេះនៅមិនទាន់គ្រប់គ្រាន់ដើម្បីរារាំងអ៊ីរ៉ង់មិនឲ្យបន្តកម្មវិធីនុយក្លេអ៊ែរនិងទប់អ៊ីរ៉ង់មិនឲ្យបង្កអស្ថិរភាពនៅក្នុងតំបន់បានឡើយចំណែកក្រុមប្រទេសហត្ថលេខីផ្សេងទៀតមិនដកខ្លួនចេញដោយអាមេរិកនិងថែមទាំងបានបរិហារលើការសម្រេចចិត្តរបស់លោកត្រាំទៀតផងតែបញ្ហានៅត្រង់ថាក្រុមប្រទេសហត្ថលេខីដែលបានបដិញ្ញារក្សាទុកនិងគោរពតាមកិច្ចព្រមព្រៀងមិនបានធ្វើអ្វីជាដុំកំភួនក្នុងការតតាំងទល់នឹងលោកត្រាំដើម្បីជួយអ៊ីរ៉ង់ទេស
សូម្បីតែចិននិងរុស្ស៊ីដែលគាំទ្រអ៊ីរ៉ង់ផ្កាប់មុខក៏ហាក់មិនបានធ្វើអ្វីធំដុំដើម្បីជួយអ៊ីរ៉ង់ដែរអញ្ចឹងហើយបានជាអ៊ីរ៉ង់បានសម្រេចចិត្តតតាំងនឹងរដ្ឋបាលលោកត្រាំខ្លួនឯងដោយផ្ដើមឈប់គោរពតាមករណីយកិច្ចមួយចំនួនដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងជាក់ស្ដែងនៅដើមឆ្នាំ2021នេះអ៊ីរ៉ង់បានប្រកាសពីការផ្ដើមចម្រើនធាតុអ៊ុយរ៉ាញ៉ូមក្នុងអត្រាដល់ទៅ 20% ពលខ្ពស់ឆ្ងាយពីការកំណត់របស់កិច្ចព្រមព្រៀងដែលតម្រូវឲ្យមានតិចជាង3កណ្ដកសញ្ញា 67% គួរបញ្ជាក់ថាអ្វីដែលសហគមន៍អន្តរជាតិបារម្ភខ្លាំងគឺខ្លាចអ៊ីរ៉ង់ផលិតគ្រាប់បែកបរមាណូពិតណាស់ដើម្បីអាចផលិតគ្រាប់បែកបរមាណូបានអ៊ីរ៉ង់ត្រូវការអ៊ុយរ៉ាញ៉ូមចម្រើនរួចក្នុងអត្រាដល់ទៅ 90% តែគេមិនត្រូវភ្លេចនិយាយទេថានីតិវិធីចម្រើនធាតុអ៊ុយរ៉ាញ៉ូមពីអត្រា 20% ទៅ 90% គឺងាយស្រួលនិងឆាប់រហ័សជាងនីតិវិធីចម្រើនធាតុអ៊ុយរ៉ាញ៉ូមពីអត្រា 3% ទៅ 20% ឆ្ងាយណាស់ពេញមួយអាណត្តិ 4 ឆ្នាំរបស់លោកត្រាំទំនាក់ទំនងរវាងអាមេរិកនិងអ៊ីរ៉ង់បានស្គាល់ភាពរកាំរកូសនិងល្អកកខ្លាំងអ៊ីរ៉ង់និងក្រុមប្រទេសហត្ថលេខីផ្សេងនៃកិច្ចព្រមព្រៀងសង្ឃឹមថាជាមួយនឹងប្រធានាធិបតីអាមេរិកថ្មីលោក Joe Biden អ្វីនឹងវិលមករកភាពប្រក្រតីឡើងវិញរវាងក្រុង Washington និងក្រុង Tehran នេះក៏ដោយសារថានៅក្នុងសម័យឃោសនាបោះឆ្នោតលោក Biden បានសន្យានាំអាមេរិកចូលក្នុងកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ឆ្នាំ2015ឡើងវិញតែនៅទីបំផុតអ្វីហាក់កំពុងមានភាពស្មុគស្មាញនិងខុសពីការរំពឹងទុកទៅវិញអ្នកកាសែតរបស់ទូរទស្សន៍ CBS បានសួរលោក Biden នាចុងសប្តាហ៍កន្លងទៅថាតើលោកអាចលើកទណ្ឌកម្មសេដ្ឋកិច្ចចេញពីអ៊ីរ៉ង់ឬអត់ដើម្បីឲ្យអ៊ីរ៉ង់ត្រឡប់ទៅគោរពកិច្ចព្រមព្រៀងឡើងវិញលោក Biden បានឆ្លើយថាទេអ្នកកាសែតក៏បានសួរបន្តទៀតថាបើអញ្ចឹងតើអ៊ីរ៉ង់ឬដែលត្រូវបញ្ឈប់ការចម្រើនធាតុអ៊ុយរ៉ាញ៉ូមជាមុនលោក Biden បានឆ្លើយដោយងក់ក្បាលតាមរយៈចម្លើយងក់ក្បាលនេះនាំឲ្យគេយល់បានភ្លាមថាអ្នកដែលត្រូវបោះជំហានមុនគេមិនមែនលោក Biden ទេគឺអ៊ីរ៉ង់ឬនិយាយបែបផ្សេងគឺអ៊ីរ៉ង់ដែលត្រូវធ្វើសម្បទានមុនគេមិនមែនលោក Biden ឡើយតែចំណោទនៅត្រង់ថាអ៊ីរ៉ង់ក៏បានដាក់លក្ខខណ្ឌដូចគ្នានេះដោយប្រមុខសាសនាអ៊ីស្លាមអ៊ីរ៉ង់លោក Ali Khamenei ព្រមាននៅក្នុងសន្និកថាតាំងបញ្ចក់ទូរទស្សន៍នាថ្ងៃអាទិត្យទី7កុម្ភៈថាបើលោក Biden មិនដកទណ្ឌកម្មចេញពីអ៊ីរ៉ង់ជាមុនទេនោះអ៊ីរ៉ង់ក៏មិនព្រមឈប់ចម្រើនធាតុអ៊ុយរ៉ាញ៉ូមហើយក៏មិនត្រឡប់ទៅគោរពកិច្ចព្រមព្រៀងឲ្យបានពេញលេញឡើងវិញដែរបើគេមើលមួយផ្លែតទៅអាមេរិកនិងអ៊ីរ៉ង់ទទួលបានពិន្ទុម្នាក់មួយដូចគ្នាដោយគ្មានអ្នកឈ្នះនិងគ្មានអ្នកចាញ់តែបើគេវិភាគបន្តិចទៅគឺរដ្ឋបាលអាមេរិករបស់លោក Biden ទេតើដែលកំពុងលេងល្បែងដ៏គ្រោះថ្នាក់បន្សល់ទុកដោយរដ្ឋបាលរបស់លោកត្រាំដូច្នេះចង់ឬមិនចង់លោក Biden ត្រូវនាំអាមេរិកឲ្យត្រឡប់ចូលក្នុងកិច្ចព្រមព្រៀងវិញព្រោះទី1លោក Biden បានសន្យានៅក្នុងពេលឃោសនាបោះឆ្នោតនិងទី2កិច្ចព្រមព្រៀងនេះត្រូវបានចុះទៅលេខាក្នុងជំនាន់ប្រធានាធិបតីលោកអូបាម៉ាដែលលោក Biden ជាអនុប្រធានាធិបតីវាជារឿងបន្ទាន់បំផុតដែលគ្រប់ភាគីហត្ថលេខីទាំងអស់នៃកិច្ចព្រមព្រៀងត្រូវរស់រានដើម្បីស្រោចស្រង់កិច្ចព្រមព្រៀងដោយចាប់ផ្ដើមពីអាមេរិកមុនគេនិងបន្តដោយអ៊ីរ៉ង់បើកិច្ចព្រមព្រៀងកាលពីជាង5ឆ្នាំមួយនេះនឹងត្រូវរលាយនៅថ្ងៃណាមួយគឺជាការដើរត្រឡប់ក្រោយវិលរកទ្រនំចាស់ព្រោះត្រូវដឹងថាភាគីពាក់ព័ន្ធបានចំណាយពេលចរចាច្រើនឆ្នាំនិងបានធ្វើសម្បទានឲ្យគ្នាទៅវិញទៅមកច្រើនណាស់ទម្រាំទទួលបានកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រមួយនេះទៅលើនយោបាយការបរទេសរបស់រដ្ឋបាលអាមេរិកថ្មីសម្រាប់តំបន់ដើមបូព៌ាជុំវិញសំណុំរឿងនេះយើងមានបទអន្តរាគមន៍ពីឈៀងបុប្ផាជំរាបសួរបុប្ផាចា៎ជំរាបសួររចនាចាបុប្ផាប្រមុខការបរទេសអាមេរិកថ្មីគឺលោកអង់តូនី Blinken កាលពីថ្ងៃពុធម្សិលមិញនេះបានប្រកាសសាររើឡើងវិញទាំងអស់នយោបាយរបស់អាមេរិកសម្រាប់តំបន់ដើមបូព៌ាដោយចាប់ផ្ដើមដំបូងគឺសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់រដ្ឋបាលអាមេរិកមុនដឹកនាំដោយលោក Donald Trump នឹងបានដកអាមេរិកចេញពីកិច្ចព្រមព្រៀងនៅឆ្នាំ2018ថាតើរដ្ឋបាលអាមេរិកថ្មីរបស់លោក Joe Biden ប្រុងនឹងត្រឡប់ទៅចូលក្នុងកិច្ចព្រមព្រៀងវិញឬក៏យ៉ាងណាបុប្ផាចារចនាបន្ទាប់ពីលោក Donald Trump ក្រឡាប់ចាក់ចោលកិច្ចប្រឹងប្រែងរបស់រដ្ឋបាលលោកអូបាម៉ាដោយដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នៅឆ្នាំ2018
លោកโจ Biden ពេលនេះវិញគឺចង់ត្រឡប់ទៅស្ដារឡើងវិញសមិទ្ធផលរបស់រដ្ឋបាលលោកអូបាម៉ាដែលមានលោកធ្លាប់ធ្វើជាអនុប្រធានាធិបតីមានជំហរដូចជាលោកអូបាម៉ាដែររចនាលោកโจ Biden ធ្លាប់បានវិតម្លៃថាអ្វីដែលគេត្រូវធ្វើមុនគេបង្អស់គឺស្រោចស្រង់កិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់គឺដើម្បីជៀសវាងកុំឲ្យអ៊ីរ៉ង់នឹងមានបំពាក់អាវុធនុយក្លេអ៊ែរក៏ប៉ុន្តែសួរថាតើអាមេរិកនឹងស្រោចស្រង់កិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ដោយវិធីណាបើសិនទាំងអាមេរិកហើយនិងអ៊ីរ៉ង់ដែលជាហត្ថលេខីនៃកិច្ចព្រមព្រៀងនោះរចនាគឺបានដើរចេញលែងគោរពកិច្ចព្រមព្រៀងរៀងខ្លួនយ៉ាងដូចនេះនោះត្រង់ថានៅក្រៅលោកដូណាល់ត្រាំបានដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នៅឆ្នាំ2018លោកដូណាល់ត្រាំគឺបានត្រឡប់ទៅដាក់ទណ្ឌកម្មសេដ្ឋកិច្ចអាមេរិកធ្ងន់ធ្ងរទៅលើអ៊ីរ៉ង់រហូតធ្វើឲ្យអ៊ីរ៉ង់នឹងបានប្រកាសលែងគោរពធ្វើតាមកិច្ចព្រមព្រៀងជាបន្តបន្ទាប់ដូចជាបានត្រឡប់ទៅចម្រើនសារធាតុអ៊ុយរ៉ាញ៉ូមនៅក្នុងកម្រិតខ្ពស់ហើយនៅក្នុងបរិមាណច្រើនជាងការកំណត់នៅក្នុងកិច្ចព្រមព្រៀងជាដើមនៅថ្ងៃពុធរដ្ឋមន្ត្រីការបរទេសថ្មីរបស់អាមេរិកគឺលោកអង្គតូនី Blinken បានបញ្ជាក់ឲ្យថាអនាគតនៃកិច្ចព្រមព្រៀងស្តីពីនុយក្លេអ៊ែរនេះគឺជាសំណុំរឿងអត្ថប្រយោជន៍របស់រដ្ឋបាលថ្មីក៏ប៉ុន្តែអាមេរិកគឺនៅរងចាំមើលការផ្លាស់ប្ដូរអេរយាប័តរបស់អ៊ីរ៉ង់ជាមុនសិនអាមេរិកគឺថានឹងបោះជំហានទៅមុខជាមួយនឹងអ៊ីរ៉ង់បើសិនជាអ៊ីរ៉ង់ត្រឡប់មកគោរពសារជាថ្មីលក្ខខណ្ឌដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងក៏ប៉ុន្តែនៅពេលអ៊ីរ៉ង់បានរំលោភចំណុចជាច្រើននៅក្នុងកិច្ចព្រមព្រៀងយ៉ាងដូចនេះអាមេរិកក៏ត្រូវការពេលវេលាច្រើនជាងមុនដើម្បីពិចារណាមុននឹងសម្រេចចិត្តមកចរចាណាមួយជាមួយនឹងអ៊ីរ៉ង់បើស្ដាប់តាមពាក្យរបស់ប្រមុខការបរទេសអាមេរិករចនារឿងអាមេរិកត្រឡប់ទៅចូលនៅក្នុងកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់សារជាថ្មីនឹងគឺជារឿងដែលនៅវែងឆ្ងាយមិនទាន់អាចធ្វើបានភ្លាមនៅពេលនេះទេរចនាជាបុប្ផាក្រៅតែពីសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់រដ្ឋបាលអាមេរិកថ្មីបានប្រកាសសាររើផងដែរនយោបាយគាំទ្រផ្នែកយោធារបស់រដ្ឋបាលអាមេរិកមុនសម្រាប់ប្រទេសអារ៉ាប់នៅឈូងសមុទ្រពាក់ចានៅសប្តាហ៍មុនរចនាពលគឺតាំងតែពីមុនចូលកាន់តំណែងជារដ្ឋមន្ត្រីការបរទេសអាមេរិកទៅទៀតលោកអង្គតូនី Blinken ធ្លាប់បានសន្យាឲ្យថានឹងបិទបញ្ចប់ការគាំទ្ររបស់អាមេរិកសម្រាប់សម្ព័ន្ធយោធាដឹកនាំដោយអារ៉ាប៊ីសាអូឌីតដែលកំពុងធ្វើសង្គ្រាមនៅប្រទេសយេម៉ែនសម្រាប់ប្រមុខការបរទេសអាមេរិកប្រតិបត្តិការយោធាដឹកនាំដោយអារ៉ាប៊ីសាអូឌីតរួមជាមួយនឹងអេមីរ៉ាអារ៉ាប់រួមគឺបានសម្លាប់ប្រជាជនស៊ីវិលយេម៉ែនហើយនឹងបង្កឲ្យមានវិបត្តិមនុស្សធម៌ដ៏ធ្ងន់ធ្ងរមិនធ្លាប់មាននៅក្នុងពិភពលោកនៅក្នុងពេលសាររើឡើងវិញដើម្បីបញ្ជាក់ថាការលក់អាវុធរបស់អាមេរិកសមស្របទៅនឹងយុទ្ធសាស្ត្ររបស់អាមេរិកដែរឬទេនោះគឺថារដ្ឋមន្ត្រីការបរទេសអាមេរិកបានសម្រេចការពីថ្ងៃពុធព្យួរការលក់អាវុធទៅឲ្យអារ៉ាប៊ីសាអូឌីតហើយនឹងផ្អាកបណ្ដោះអាសន្នកិច្ចសន្យាលក់យន្តហោះចម្បាំង F-35 ចំនួន50គ្រឿងទៅឲ្យអេមីរ៉ាអារ៉ាប់រួមការសាររើទំនាក់ទំនងយោធាជាមួយប្រទេសអារ៉ាប់នេះរចនាគឺនឹងទៅប៉ះពាល់ដល់ផលប្រយោជន៍របស់អារ៉ាប៊ីសាអូឌីតហើយនិងអ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកសម្រាប់ប្រឈមទប់ទល់ទៅនឹងឥទ្ធិពលរបស់អ៊ីរ៉ង់នៅក្នុងតំបន់ត្រង់ថាការដែលរដ្ឋបាលលោកដូណាល់ត្រាំដើរផ្ទុយនយោបាយអាមេរិកចាស់ដោយបានយល់ព្រមលក់ជាលើកទី1យន្តហោះចម្បាំងទៅឲ្យអេមីរ៉ាអារ៉ាប់រួមនោះក៏ព្រោះតែអាមេរិកនឹងចង់ឲ្យអេមីរ៉ាអារ៉ាប់រួមរចនាចង់ស្ពានមេត្រីបង្កើតទំនាក់ទំនងធម្មតាជាមួយនឹងប្រទេសអ៊ីស្រាអែលរចនាចាសំណុំរឿងអ៊ីស្រាអែលប៉ាឡេស្ទីនក៏នឹងជួបរបបនយោបាយថ្មីដែរនៅក្នុងអាណត្តិរបស់លោកโจ Biden គ្រាន់តែចូលដឹកនាំអាមេរិកបានប៉ុន្មានថ្ងៃរដ្ឋបាលលោកโจ Biden បានប្រកាសរួចហើយគាំទ្រដំណោះស្រាយរដ្ឋពីរជិតគ្នាអ៊ីស្រាអែលប៉ាឡេស្ទីនដំណោះស្រាយនេះនឹងប៉ះទង្គិចជាមិនខាននយោបាយរបស់អ៊ីស្រាអែលដែលបានច្រាប់យកដីរបស់ប៉ាឡេស្ទីនតាមរយៈការពង្រីកសំណង់អាណានិគមកិច្ចដោយខុសច្បាប់អន្តរជាតិនៅលើទឹកដីប៉ាឡេស្ទីនមើលទៅបុប្ផាថាតើអ៊ីស្រាអែលនិងអាមេរិកអាចនឹងល្អកល្អឿននឹងគ្នាដូចមុនដូចអាណត្តិរបស់លោក Donald Trump បានដែរទេចា៎ចារចនាក្រោមអាណត្តិដឹកនាំរបស់លោកប្រធានាធិបតី Joe Biden អាមេរិកនិងអ៊ីស្រាអែលគឺមិនអាចនឹងត្រឡប់ទៅល្អកល្អឿនចាក់ទឹកមិនលិចដូចមុននោះទេនៅអាណត្តិមុនអាមេរិកនិងអ៊ីស្រាអែលចុះសម្រុងគ្នាខ្លាំងក៏ព្រោះថាលោក Donald Trump គឺបានធ្វើនយោបាយច្រើនដើម្បីបំពេញចិត្តក្រុមស្ដាំនិយមជ្រុលដូចជាសម្រាប់រើស្ថានទូតអាមេរិកទៅនៅយេរូសាឡឹមបើទោះបីជាមានកំហឹងសម្បាររបស់ប្រជាជនប៉ាឡេស្ទីនហើយនឹងការរិះគន់ពីមតិអន្តរជាតិក៏ប៉ុន្តែសួរថាតើលោកโจ Biden នឹងសម្រេចដកស្ថានទូតអាមេរិកចេញពីយេរូសាឡឹមមកវិញហើយនឹងឈប់ធ្វើនយោបាយជំរុញឲ្យអ៊ីស្រាអែលចងសម្ព័ន្ធភាពជាមួយនឹងប្រទេសអារ៉ាប់ចម្លើយនោះគឺទេរចនាអាមេរិកនឹងបន្តរក្សានយោបាយរបស់រដ្ឋបាលមុនសម្រាប់អ៊ីស្រាអែលពលគឺនឹងរក្សាស្ថានទូតអាមេរិកនៅយេរូសាឡឹមដដែលហើយនឹងជំរុញឲ្យប្រទេសអារ៉ាប់ជាច្រើននៅតែបន្តចងស្ពានមេត្រីបង្កើតទំនាក់ទំនងធម្មតាជាមួយនឹងអ៊ីស្រាអែលដែលអាមេរិកយល់ថានឹងមិនប៉ះពាល់ទៅដល់ដំណើរការចរចាសន្តិភាពអ៊ីស្រាអែលនិងប៉ាឡេស្ទីននោះទេរដ្ឋបាលរបស់លោកโจ Biden រចនានឹងមិនសូវផ្លាស់ប្ដូរច្រើននយោបាយអាមេរិកសម្រាប់អ៊ីស្រាអែលក៏ប៉ុន្តែក៏នឹងមិនទៅលើកដំកើងអ៊ីស្រាអែលខ្លាំងដូចនៅក្នុងអាណត្តិរបស់លោក Donald Trump រហូតដល់ថ្នាក់ផ្លិចប្រជាជនប៉ាឡេស្ទីននោះដែរ
នៅសប្តាហ៍នេះឯកអគ្គរដ្ឋទូតអាមេរិកក្នុងការសហប្រជាជាតិបានប្រកាសថាអាមេរិកនឹងត្រឡប់ទៅផ្ដល់ជំនួយសារជាថ្មីដល់ប្រជាជនប៉ាឡេស្ទីនបន្ទាប់ពីលោកដូណាល់ត្រាំនឹងបានកាត់ផ្តាច់ជំនួយអាមេរិកជាង$360 លានសម្រាប់គម្រោងអង្គការសហប្រជាជាតិដែលមានគោលដៅជួយប្រជាជនប៉ាឡេស្ទីនអាមេរិកក្រុងនឹងអនុញ្ញាតផងដែរឲ្យបើកឡើងវិញនៅការិយាល័យប៉ាឡេស្ទីននៅ Washington ដែលលោកដូណាល់ត្រាំបានប្រកាសបិទនៅក្នុងអាណត្តិ4ឆ្នាំកន្លងមកលោកโจ Biden រចនានឹងត្រឡប់ទៅជួយប្រជាជនប៉ាឡេស្ទីនហើយនឹងអាចចេញមុខប្រឆាំងសំណងអាណានិគមកិច្ចអ៊ីស្រាអែលនៅទឹកដីប៉ាឡេស្ទីននយោបាយរបស់លោកโจ Biden នៅពេលនេះរចនាគឺដើម្បីស្ដារជំនឿទុកចិត្តរបស់ប្រជាជនប៉ាឡេស្ទីនឡើងវិញហើយដើម្បីបញ្ជាក់ជំហររបស់រដ្ឋបាលអាមេរិកថ្មីនៅតំបន់ដើមបូព៌ាក៏ប៉ុន្តែអាមេរិកគឺនៅមិនទាន់គិតគូរដល់ថាតើនឹងដោះស្រាយវិបត្តិទឹកដីដ៏រ៉ាំរ៉ៃអ៊ីស្រាអែលនិងប៉ាឡេស្ទីនដោយវិធីណានិងនៅពេលណានោះទេរចនាចាអរគុណបុប្ផាសម្រាប់បទអន្តរាគមន៍នារាត្រីនេះលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីមីស៊ីលរបស់អរ៉ង់ធ្លាក់នៅចម្ងាយ100ម៉ៃពីនាវាផ្ទុកយន្តហោះចម្បាំងអាមេរិក USS Nimitz ស្ថានីយទូរទស្សន៍អាមេរិក Fox News បានរាយការណ៍ថាគ្រាប់មីស៊ីលចម្ងាយឆ្ងាយដែលអរ៉ង់បានបាញ់សាកល្បងនោះបានធ្លាក់នៅចម្ងាយ100ម៉ៃឬ160គីឡូម៉ែត្រប៉ុណ្ណោះពីនាវាផ្ទុកយន្តហោះចម្បាំងអាមេរិក USS Nimitz នៅក្នុងតំបន់មហាសមុទ្រឥណ្ឌានេះបើតាមការដកស្រង់ចេញផ្សាយដោយសារព័ត៌មាន Spanish នៅថ្ងៃអាទិត្យទី17ខែមករាឆ្នាំ2021ទូរទស្សន៍ Fox News ធ្វើសេចក្តីរាយការណ៍បែបនេះដោយឡាយផ្អែកទៅលើប្រភពដែលខ្លួនទទួលបានពីក្រុមមន្ត្រីអាមេរិកជាច្រើនអ្នកនៅក្នុងក្របខ័ណ្ឌមិនបញ្ចេញឈ្មោះនិងបន្ទាប់ពីអរ៉ង់បានអះអាងថាខ្លួនបានបាញ់សាកល្បងមីស៊ីលរយៈចម្ងាយឆ្ងាយកាលពីថ្ងៃសៅរ៍ម្សិលមិញនេះបើតាមយោធាអរ៉ង់មីស៊ីលនេះបានបាញ់ចម្ងាយ1008គីឡូម៉ែត្រនិងធ្លាក់ចំគោលដៅដែលបានរៀបចំនៅឯផ្នែកមួយនៃភាគខាងជើងនៃមហាសមុទ្រឥណ្ឌាក៏ប៉ុន្តែក្រុមមន្ត្រីអាមេរិកដែលបាននិយាយថាគ្រាប់មីស៊ីលអរ៉ង់មិនបានបង្កការគំរាមកំហែងអ្វីដល់នាវាចម្បាំងអាមេរិកនោះទេគួរបញ្ជាក់ផងដែរថានាវាផ្ទុកយន្តហោះចម្បាំងអាមេរិក USS Nimitz ត្រូវបានរដ្ឋាភិបាលលោកដូណាល់ត្រាំបញ្ជូនទៅកាន់តំបន់មជ្ឈិមបូព៌ាកាលពីខែមេសាឆ្នាំ2020នាវាផ្ទុកយន្តហោះចម្បាំងនេះដំបូងឡើយត្រូវបានបញ្ជាឲ្យដកចេញតែដោយសារការបារម្ភពីសកម្មភាពបង្ករឿងរបស់អរ៉ង់កាលពីថ្ងៃទី3ខែមករាដែលជាថ្ងៃខួបស្លាប់1ឆ្នាំនៃមេតបកម្ពុជាអរ៉ង់គឺលោកឧត្តមសេនីយ៍ Qasem Soleimani សហរដ្ឋអាមេរិកបានរក្សាទុក USS Nimitz ឲ្យបន្តឈរជើងនៅក្នុងតំបន់ដដែលលោកស្រីប្រិយមិត្តស្ដាប់ជាទីមេត្រីអរ៉ង់ចាប់យកនាវាដឹកប្រេងកាតដែលមានទង់ជាតិកូរ៉េខាងត្បូងទូរទស្សន៍រដ្ឋអរ៉ង់បានទទួលស្គាល់ថាទីក្រុងអេតេរ៉ង់បានរឹបអូសយកនាវាដឹកប្រេងដែលមានទង់ជាតិកូរ៉េខាងត្បូងនៅច្រកសមុទ្រហូមឈូរបាយការណ៍កាលពីថ្ងៃច័ន្ទបានចោទប្រកាន់ថា MT Hankook Chemi ត្រូវបានបញ្ឈប់ដោយអាជ្ញាធរអរ៉ង់ជុំវិញការចោទប្រកាន់ពីការបំពុលប្រេងនៅក្នុងឈូងសមុទ្រប៉េនិងច្រកសមុទ្រទីភ្នាក់ងារសារព័ត៌មាន Fanfi បាននិយាយថាកងនាវាចរនៃកងកម្លាំងបដិវត្តអ៊ីស្លាមអរ៉ង់បានចាប់យកនាវានោះទិន្នន័យផ្កាយរណបពី marintraffic.com បានបង្ហាញថា MT Hankook Chemi នៅជិតកំពង់ផែ Badr Adas កាលពីថ្ងៃទី4ខែមករាដោយគ្មានការបញ្យលនាវាបានធ្វើដំណើរពីអារ៉ាប៊ីសាអូឌីតទៅហ្វូចៃរ៉ានៅអារ៉ាប់រួមដោយម្ចាស់កប៉ាល់មិនបានតាកតងសុំការអធិប្បាយភ្លាមៗបានទេឧបទ្ទវហេតុនេះកាត់ឡើងជាមួយនឹងភាពតានតឹងនិងការឡើងនៅក្នុងតំបន់ស្របពេលជិតខួបនៃការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់សហរដ្ឋអាមេរិកដែលបានសម្លាប់ឧត្តមសេនីយ៍ Soleimani នៅបាដាតកាលពីឆ្នាំមុនការវាយប្រហារនោះក្រោយមកអរ៉ង់បានសងសឹកដោយបើកការវាយប្រហារដោយមីស៊ីលប៉ាឡេស្ទិកបណ្ដាលឲ្យទាហានអាមេរិករាប់សិបនាក់នៅអ៊ីរ៉ាក់រងរបួសធ្ងន់ក្រុងអេតេរ៉ង់ក៏បានសារភាពផងដែរថាខ្លួនបានបាញ់ទម្លាក់យន្តហោះដឹកអ្នកដំណើរអ៊ុយក្រែននៅយប់នោះដោយបានសម្លាប់មនុស្សទាំងអស់176នាក់នៅលើយន្តហោះនោះនៅពេលខួបជិតមកដល់សហរដ្ឋអាមេរិកបានបញ្ជូនយន្តហោះទម្លាក់គ្រាប់បែក B-52 ហោះហើរលើតំបន់ហើយបានបញ្ជូននាវាមួយទឹកដើរដោយថាមពលនុយក្លេអ៊ែរចូលទៅក្នុងឈូងសមុទ្រប៉េងលោកស្រីប្រិយមិត្តស្ដាប់ជាទីមេត្រីលេងមកទំហឹងហើយអាមេរិកបានដាក់ពង្រាយយន្តហោះ B-52 ចំនួន20គ្រឿងត្រៀមទៅផ្ទុះសង្គ្រាមជាមួយចិនថ្មីនេះបើយោងតាមសារព័ត៌មាន .com News បានរាយការណ៍ថាសហរដ្ឋអាមេរិកបានដាក់ពង្រាយយន្តហោះ B-52 ចំនួន20គ្រឿងទៅតាមទីតាំងគោលដៅនានាដែលផ្ទុះសង្គ្រាមជាមួយចិនតែទោះជាយ៉ាងណាក៏ដោយអ្នកវិភាគនយោបាយអន្តរជាតិថាបែបនេះគឺជាការប្រមានសម្រាប់ប្រទេសចិនដោយប្រយោលនិងដោយចំដើម្បីខ្ទប់អំណាចឥទ្ធិពលចិននៅក្នុងសមុទ្រចិនខាងត្បូងដែលទីក្រុងប៉េកាំងកំពុងសម្ដែងរិទ្ធដើម្បីជន់ប្រទេសតូចៗសូមបញ្ជាក់ថា B-52 មានសមត្ថភាពបញ្ជូនបន្ទុកយ៉ាងច្រើនអំពីចម្ងាយឆ្ងាយដោយយន្តហោះនេះបានក្លាយទៅជាកងទ័ពអាកាសរបស់សហរដ្ឋអាមេរិកយ៉ាងខ្លាំងនៅក្នុងតំបន់សង្គ្រាមវៀតណាម
352អាចធ្វើចលនាជាពិសេសនៅក្នុងល្បឿនលឿនជាង 1000 គីឡូម៉ែត្រក្នុង1ម៉ោងដែលមានសមត្ថភាពអាចដឹកអាវុធធំៗនិងទំនើបៗបានសមត្ថភាពអាវុធនុយក្លេអ៊ែររបស់យន្តហោះទម្លាក់គ្រាប់បែក 352 ត្រូវបានបំពាក់ជាមួយនឹងមីស៊ីលនាវាទំនើប AGM-129 ចំនួន12គ្រាប់និងកាំជ្រួចមីស៊ីលធុន AGM-86A ចំនួន20គ្រឿងក្រុមអ្នកវិទ្យានិយមរបស់ប្រទេសចិនផ្ដោតជាចម្បងជុំវិញកោះ Spratly និង Paracel ពួកគេបានធ្វើជាយុទ្ធសាស្ត្រសម្រាប់ចលផលសម្បូរទៅដោយធនធានប្រេងនិងអូស្មန်ធម្មជាតិដ៏ច្រើនសន្ធឹកសន្ធាប់និងដឹកជញ្ជូនរាប់ពាន់លានដុល្លារឆ្លងតំបន់នោះនៅកោះ Paracel ជនជាតិចិនបានសាងសង់កំពង់ផែអាកាសយានដ្ឋានសិប្បនិមិត្តមួយនៅលើកោះ Woody ដែលមានកម្លាំងទ័ពរំដោះប្រជាជនជាង 1000 នាក់ទាំងនេះហើយដែលអាមេរិកត្រូវតែទប់ស្កាត់ជាបន្ទាន់លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីប្រទេសអេស៊ីបបើកផ្លូវឲ្យនាវាមួយទឹកនុយក្លេអ៊ែរអ៊ីស្រាអែលក្នុងការធ្វើដំណើរឆ្ពោះទៅវាយប្រហារអ៊ីរ៉ង់នាវាមួយទឹកអ៊ីស្រាអែលមួយគ្រឿងនាពេលថ្មីៗនេះបានធ្វើដំណើរឆ្លងកាត់តាមព្រែកជីក Suez ហើយបច្ចុប្បន្នកំពុងតែស្ថិតនៅក្នុងសមុទ្រក្រហមត្រៀមសម្រាប់សកម្មភាពដែលអាចទៅរួចប្រឆាំងនឹងប្រទេសអ៊ីរ៉ង់នេះបើតាមការចេញផ្សាយដោយទូរទស្សន៍អ៊ីស្រាអែលកាន់11នាវាមួយទឹកប្រភេទ Dolphin ដែលមានប្រដាប់ចម្បងដោយមីស៊ីលផ្លោងវាយប្រហារក្នុងរយៈចម្ងាយឆ្ងាយដែលមានសមត្ថភាពអាចបំពាក់គ្រាប់នុយក្លេអ៊ែរនេះបានធ្វើដំណើរឆ្លងកាត់ព្រែកជីកនោះដោយទទួលបានការយល់ព្រមពីប្រទេសអេស៊ីបដែលជាទីតាំងព្រែកជីកយោងតាមសេចក្តីរាយការណ៍មួយចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន UPI នៅថ្ងៃទី24ខែធ្នូឆ្នាំ2020បានឲ្យដឹងថាសកម្មភាពធ្វើដំណើរឆ្លងកាត់របស់នាវាមួយទឹកអ៊ីស្រាអែលនេះត្រូវបានគេចាត់ទុកថាជាសកម្មភាពមួយក្នុងចំណោមសញ្ញាព្រមានជាបន្តបន្ទាប់នាពេលថ្មីៗនេះចំពោះប្រទេសអ៊ីរ៉ង់ដែលស្ដីអំពីការត្រៀមការវាយប្រហារនាពេលអនាគតលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអាមេរិកបារម្ភថាថ្ងៃខួប1ឆ្នាំរបស់ឧត្តមសេនីយ៍ស៊ូលីម៉ានីអ៊ីរ៉ង់អាចនឹងថាជាលេសដើម្បីធ្វើការវាយប្រហារណាមួយទៅលើបេសកកម្មសហរដ្ឋអាមេរិកនាវាមួយទឹកមួយគ្រឿងរបស់សហរដ្ឋអាមេរិក USS Georgia បានធ្វើដំណើរឆ្លងកាត់តាមច្រកសមុទ្រ Hormuz ដោយបើកការឆ្លងកាត់ប្រទេសអ៊ីរ៉ង់តាមបណ្ដាញផ្សាយព័ត៌មាន CNN នាវាមួយទឹកដ៏ធំនេះបានទៅឈូសសមុទ្រពេញកាលពីថ្ងៃទី21ធ្នូគឺភ្លាមៗបន្ទាប់ពីស្ថានទូតអាមេរិកប្រចាំទីក្រុងបាដាតប្រទេសអ៊ីរ៉ាក់រងការវាយប្រហារដោយគ្រាប់រ៉ុកែតជិត10គ្រាប់តែมันបានធ្វើឲ្យមានការរងរបួសដល់មនុស្សនោះទេដោយសារស្ថានទូតនេះបានបិទទ្វារទៅហើយសេចក្តីថ្លែងការណ៍របស់កងទ័ពជើងទឹកអាមេរិកបានឲ្យដឹងថានាវាមួយទឹក USS Georgia ត្រូវបានអមដំណើរដោយនាវាចម្បាំង USS Port Royal និង USS Philippines ឬក៏ CG-58 បានធ្វើដំណើរឆ្លងកាត់តាមច្រកសមុទ្រ Hormuz ចូលនៅក្នុងតំបន់សមុទ្រអារ៉ាប់ដោយបានបណ្ដាខ្លួនទៀតផងកងទ័ពជើងទឹកអាមេរិកមិនបានបញ្ជាក់យ៉ាងលម្អិតអំពីប្រតិបត្តិការនៃនាវាចម្បាំងទាំងនោះទេក៏ប៉ុន្តែវាកាត់ឡើងតែមួយថ្ងៃប៉ុណ្ណោះក្រោយស្ថានទូតអាមេរិកប្រចាំទីក្រុងបាដាតប្រទេសអ៊ីរ៉ាក់បានរងការវាយប្រហារដោយគ្រាប់រ៉ុកែតនិងបន្ទាប់ពីក្រុមមន្ត្រីអាមេរិកបានបង្ហាញការបារម្ភថាអ៊ីរ៉ង់អាចនឹងប្រើប្រាស់ខួប1ឆ្នាំរបស់ឧត្តមសេនីយ៍ស៊ូលីម៉ានីនៅថ្ងៃទី3ខែមករាឆ្នាំ2021ដើម្បីធ្វើការវាយប្រហារណាមួយទៅលើបេសកកម្មក្រៅប្រទេសរបស់សហរដ្ឋអាមេរិកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីយោធាសហរដ្ឋអាមេរិកបង្កើនសកម្មភាពលើអ៊ីរ៉ាក់ដើម្បីឆ្លើយតបទៅនឹងការវាយប្រហារសក្តានុពលរបស់អ៊ីរ៉ង់ក្រុមមន្ត្រីមន្ទីរប៉ង់តាហ្គោនមានការព្រួយបារម្ភអំពីចលនារបស់កងជីវពលដែលគាំទ្រដោយអ៊ីរ៉ង់ចំពេលដែលមានភាពតានតឹងកើនឡើងនៅក្នុងថ្ងៃរំលឹកខួបនៃការបាត់បង់ជីវិតរបស់មេបញ្ជាការកំពូលរបស់អ៊ីរ៉ង់ដែលត្រូវបានគេសម្លាប់នៅក្នុងការវាយប្រហារតាមដែនអាកាសរបស់សហរដ្ឋអាមេរិកនៅក្នុងទីក្រុងបាដាតនៅថ្ងៃទី3ខែមករាឆ្នាំ2020កន្លងមកមន្ត្រីរូបនោះបានបន្ថែមទៀតថាជាពិសេសមន្ទីរប៉ង់តាហ្គោនកំពុងឃ្លាំមើលយ៉ាងដិតដល់នៅសូចនាករដែលអាចបង្កជាបញ្ហានៃការរៀបចំត្រៀមវាយប្រហារដែលអាចកើតឡើងអំពីកងជីវពលអ៊ីរ៉ង់នៅក្នុងប្រទេសអ៊ីរ៉ាក់ពួកគេបានបន្ថែមថាវាគួរឲ្យព្រួយបារម្ភយើងមានការចង្អុលបង្ហាញអំពីការរៀបចំរបស់កងជីវពលមន្ត្រីរូបនេះបានបដិសេធមិនផ្ដល់ព័ត៌មានលម្អិតជាក់លាក់ដោយសារតែមានលក្ខណៈរសើបនៃការស៊ើបការសម្ងាត់នេះទេក៏ប៉ុន្តែបាននិយាយថារាល់សមត្ថភាពដែលត្រូវការដោយក្រុមទាំងនោះគឺមាននៅក្នុងប្រទេសអ៊ីរ៉ាក់រួចទៅហើយដោយកត់សម្គាល់ថាក្រុមជីវពលបានរក្សាកន្លែងស្តុកគ្រាប់រ៉ុកែតនិងកំភ្លើងធំខណៈពេលដែលមានការចង្អុលបង្ហាញជាលក្ខណៈមួយដែលថាការសម្រេចចិត្តវាយប្រហារត្រូវបានធ្វើឡើងមន្ត្រីរូបនេះបាននិយាយថាការរៀបចំត្រូវបានធ្វើឡើងក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះមន្ទីរប៉ង់តាហ្គោនបានធ្វើការប្រកាសការពីថ្ងៃប្រហោះថាខ្លួនបានហោះទម្លាក់គ្រាប់បែក B-52 មួយគូពីមូលដ្ឋានរបស់ពួកគេនៅក្នុងទីក្រុងបាក់ដាលីទៅកាន់មជ្ឈមបូព៌ានិងត្រឡប់ទៅរកការរារាំងការឈ្លានពាននៅក្នុងតំបន់
យោធាក៏បានចាត់វិធានការផ្សេងទៀតនៅក្នុងប្រមាណថ្ងៃថ្មីនេះរួមទាំងមានការបញ្ជូននាវាដឹកយន្តហោះ USS Nimitz ត្រឡប់ទៅរមជ្ឈមបូព៌ានិងបញ្ជូនកងយន្តហោះចម្បាំងបន្ថែមពីអឺរ៉ុបអ្នកកាសែតនិងអ្នកវិភាគផ្នែកអាកាសចរក៏បានរាយការណ៍ផងដែរថាដោយសារតែលទ្ធភាពនៃការវាយប្រហារចូលមករកអង្គភាពឆ្មាំបដិវត្តអ៊ីស្លាមនៅឯទ័ពអាមេរិកនៅអ៊ីរ៉ាក់កងទ័ពអាកាសអាមេរិកកងនាវីចរអាមេរិកនិង Marine Corps បានបង្កើនការយាមល្បាតរបស់ពួកគេលើប្រទេសត្រួតពិនិត្យ quote អង្គភាពចល័តនិងកងកម្លាំងដែលពេញនិយម PMU ឬ Al-Haj Ada Sasa ជាមួយគ្នានេះដែរអ្នករាយការណ៍ព័ត៌មានបានរាយការណ៍ថាកងទ័ពអាកាសសហរដ្ឋអាមេរិកបានដាក់ពង្រាយនាវាធុនធ្ងន់ KC-10A យន្តហោះសញ្ញា 555C យោងតាម Politico ចលនាទាំងនេះត្រូវបានរៀបចំឡើងដើម្បីរារាំងអរ៉ង់និងមិនឲ្យចាត់វិធានការណាមួយដើម្បីប្រឆាំងនឹងសហរដ្ឋអាមេរិកនិងកងកម្លាំងចម្រុះនៅក្នុងតំបន់លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រី4ប្រទេសព្រួតគ្នារោគវិធីបាញ់ពន្លិចនាវាចិននេះជាសមយុទ្ធដ៏កក្រើកមេឃដែលបាញ់ក្រពិតនាវាចម្បាំងជាមួយកាំជ្រួចមីស៊ីលបានបាញ់សារល្បងផ្ទាល់នៅលើម៉ាឡាបាដើម្បីពន្លិចនាវាចម្បាំងពីកងទ័ពជើងទឹកអូស្ត្រាលីកងនាវាចរឥណ្ឌាកងការពារស្វ័យការពារដែនសមុទ្រជប៉ុននិងកងនាវាចរសហរដ្ឋអាមេរិកចូលរួមនៅក្នុងម៉ាឡាបារ៉ា2020នេះបើតាមគេហទំព័រ India Today ចេញផ្សាយនៅថ្ងៃទី31ខែធ្នូឆ្នាំ2020ម៉ាឡាបារ៉ា2020ជាចុងក្រោយនៅក្នុងការបន្តសមយុទ្ធដែលរីកចម្រើននៅក្នុងវិសាលភាពនិងភាពស្មុគស្មាញក្នុងរយៈពេលប៉ុន្មានឆ្នាំកន្លងមកនេះដើម្បីដោះស្រាយភាពខុសគ្នានៃការគំរាមកំហែងរួមគ្នាចំពោះសន្តិសុខដែនសមុទ្រ Indo-Pacific ដែលកងទ័ពជើងទឹកអាមេរិកបានល្បាតអស់រយៈពេលជាង70ឆ្នាំមកហើយដើម្បីលើកកម្ពស់សន្តិភាពនិងសន្តិសុខក្នុងតំបន់ក្រុមហ៊ុន Minimai Carrier Sky Group បច្ចុប្បន្នត្រូវបានដាក់ពង្រាយនៅក្នុងតំបន់កងនាវាទី7នៃប្រតិបត្តិការក្នុងការគាំទ្រដល់ Indo-Pacific ដោយសេរីនិងបើកចំហក្រៅពីចូលរួមសមយុទ្ធខាងលើឥណ្ឌាក៏បានដាក់ពង្រាយដ្រូនគ្មានមនុស្សបើកតាមព្រំដែនផងដែរដោយបើកតាមរូបភាពផ្កាយរណបចុងក្រោយដោយប្រភពចារកម្មចំហមួយបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter បានឲ្យដឹងថាដ្រូនដែលមានឈ្មោះថា Heron ជាច្រើនគ្រឿងត្រូវបានចាប់បានថាមាននៅក្នុងមូលដ្ឋានទ័ពដែនអាកាសថ្មីរបស់ឥណ្ឌាគឺ Threshold សូមបញ្ជាក់ថាប្រទេសជាច្រើនងាកមកពង្រឹងការពិជាតិស្របពេលដែលមានរបាយការណ៍សម្ងាត់ថាយុទ្ធសាស្ត្រមួយនឹងបរិហាថាចិនមានមហិច្ឆតាប្រើប្រាស់យោធាដើម្បីកាន់កាប់អាស៊ីផ្ដាច់មុខចំនួនទីក្រុងប៉េកាំងនិងក្រុងវ៉ាស៊ីនតោនទំនងជាមិនអាចបញ្ចប់តាមឆ្នាំ2020ឬផុតតាមរដ្ឋបាលរបស់លោកដូណាល់ត្រាំនៅឡើយទេសហរដ្ឋអាមេរិកទើបតែបញ្ចេញរបាយការណ៍យុទ្ធសាស្ត្រមួយនិងបរិហាថាចិនមានមហិច្ឆតាប្រើប្រាស់យោធាដើម្បីកាន់កាប់អាស៊ីផ្ដាច់មុខលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខ្លាំងម្លេះអាហៀចិនគំរាមវាយអង់គ្លេសប្រសិនបើអង់គ្លេសហ៊ានចូលដៃជាមួយជប៉ុនអាមេរិកលូកលាន់រឿងសមុទ្រចិនខាងត្បូងប្រទេសចិនបានប្រមានអង់គ្លេសនិងមហាអំណាចលោកខាងលិចដទៃទៀតប្រឆាំងនឹងការបញ្ជូននាវាចម្បាំងទៅកាន់សមុទ្រចិនខាងត្បូងដោយនិយាយថាខ្លួននឹងចាត់វិធានការចាំបាច់ដើម្បីការពារអធិបតេយ្យភាពរបស់ខ្លួនការប្រមាននេះបានកើតឡើងស្របពេលដែលមាននាវាដឹកយន្តហោះថ្មីបំផុតរបស់ចក្រភពអង់គ្លេស HMS Queen Elizabethគ្រងនឹងត្រូវបានដាក់ពង្រាយនៅក្នុងតំបន់នេះក្នុងរយៈពេលប្រមាណខែខាងមុខដែលជាផ្នែកមួយនៃបេសកកម្មប្រតិបត្តិការលើកដំបូងរបស់ខ្លួនយោងតាមសារព័ត៌មាន Kyodo បានចេញផ្សាយថានាវានេះត្រូវបានគេរំពឹងថានឹងចូលរួមជាមួយកងនាវាចរអាមេរិកនិងជប៉ុននៅកោះ Ryukyu របស់ជប៉ុននៅក្នុងពេលថ្មីៗឆាប់ៗនៅដើមឆ្នាំ2021នេះនៅក្នុងសន្និសីទសារព័ត៌មានប្រចាំខែនៅទីក្រុងប៉េកាំងកាលពីថ្ងៃប្រហ័សអ្នកនាំពាក្យក្រសួងការពារជាតិចិនលោកតាន់កាហ្វេត្រូវបានគេសាកសួរអំពីផែនការនេះលោកនិយាយថាភាគីចិនជឿជាក់ថាសមុទ្រចិនខាងត្បូងមិនគួរក្លាយជាសមុទ្រនៃការប្រកួតប្រជែងអំណាចដែលត្រួតត្រាដោយអាវុធនិងនាវាចម្បាំងឡើយលោកបានបន្ថែមថាប្រភពជាក់ស្ដែងនៃការធ្វើទំនើបកម្មយោធានៅក្នុងសមុទ្រចិនខាងត្បូងគឺមកពីប្រទេសនៅខាងក្រៅតំបន់នេះដែលបញ្ជូននាវាចម្បាំងរបស់ពួកគេមកពីចម្ងាយរាប់ពាន់គីឡូម៉ែត្រដើម្បីបង្ហាញសេចក្ដីលោកបន្តទៀតថាយោធាចិននឹងចាត់វិធានការចាំបាច់ដើម្បីការពារអធិបតេយ្យភាពសន្តិសុខនិងការអភិវឌ្ឍក៏ដូចជាសន្តិភាពនិងស្ថិរភាពនៅសមុទ្រចិនខាងត្បូងគូបញ្ជាក់ថារដ្ឋនានារួមមានចិនតៃវ៉ាន់ប្រុយណេឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីននិងវៀតណាមបានទាមទារផ្នែកខ្លះនៃសមុទ្រចិនខាងត្បូងពាណិជ្ជកម្មពិភពលោកតម្លៃ $3.4 លានបានឆ្លងសមុទ្រនេះជារៀងរាល់ឆ្នាំពោលគឺស្មើនឹង 1/3 នៃពាណិជ្ជកម្មតាមសមុទ្រទូទាំងពិភពលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអ៊ឺរ៉ង់ប្រមានវាយអាមេរិកឲ្យធំជាងសង្គ្រាមនៅអ៊ីរ៉ាក់ទៅទៀតប្រសិនបើត្រាំចង្សាប្រទេសអ៊ឺរ៉ង់កំពុងបង្កើនការការពារដែនអាកាសរបស់ខ្លួនជុំវិញទីតាំងនុយក្លេអ៊ែរ
ដោយខ្លាចការវាយប្រហារណាមួយដែលបញ្ជាដោយប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោក Donald Trump រឿងនេះបានកើតឡើងចំពោះរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់គឺលោក Mohammad Jawad Zarif បានប្រមានការពីថ្ងៃប្រហោះថាការវាយប្រហារណាមួយអាចបង្កឲ្យមានចំនួននៅក្នុងតំបន់អាក្រក់ជាងសង្គ្រាមនៅអ៊ីរ៉ាក់ទៅទៀតកាសែតគុយវ៉ាត់ AI កាបាសបានរាយការណ៍ថាប្រទេសអ៊ីរ៉ង់កំពុងដំណើរការលើប្រព័ន្ធការពាររបស់ខ្លួនជុំវិញទីតាំងចម្រាញ់សារធាតុអ៊ុយរ៉ាញ៉ូមនៅក្នុងតំបន់ Fordo និងណាតាន់ដែលត្រូវបានគេចាត់ទុកថាជាទីតាំងនុយក្លេអ៊ែរសំខាន់ទាំងពីររបស់ប្រទេសនេះប្រភពបានប្រាប់កាសែត AI កាបាសថាឆ្នាំបដិវត្តន៍អ៊ីរ៉ង់បានដាក់ពង្រាយប្រព័ន្ធការពារមីស៊ីល Power 737ក៏ដូចជាកម្មជ្រួយការពារដែនអាកាសសាមរបស់ប្រទេសរុស្ស៊ីនៅក្នុងតំបន់ទាំងពីរនេះផងដែរភាពតានតឹងរវាងអាមេរិកនិងអ៊ីរ៉ង់បានកើតឡើងខ្លាំងក្នុងរយៈពេលប៉ុន្មានសប្តាហ៍ចុងក្រោយនៃការតែងតាំងតំណែងជាប្រធានាធិបតីរបស់លោក Donald Trump ចំពេលមានភាពភ័យខ្លាចសកម្មភាពពុះកញ្ជ្រោលមួយទៀតអាចធ្វើឲ្យ Joe Biden ឈឺក្បាលនៅក្នុងគោលនយោបាយនៅក្នុងមជ្ឈមបូព៌ានៅក្នុងសារ Twitter ព្រឹកនេះរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោក Mohammad បាននិយាយថាលោក Trump នឹងទទួលខុសត្រូវទាំងស្រុងចំពោះការផ្សងព្រេងណាមួយនៅលើផ្លូវរបស់គាត់លោកបន្ថែមថាកាលពីពេលមុនសហរដ្ឋអាមេរិកបានបំផ្លាញតំបន់របស់យើងដោយសារតែការប្រឌិតរឿងអាវុធប្រឡាយលោកដោយខ្ជិះខ្ជាយទឹកប្រាក់អស់ចំនួន7 trillion ដុល្លារនិងបណ្ដាលឲ្យប្រជាជនសហរដ្ឋអាមេរិកស្លាប់រហូតដល់ចំនួន 58,976 នាក់ការបង្ហោះ Twitter របស់រដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់បានកើតឡើងបន្ទាប់ពីលោកប្រធានាធិបតី Trump គំរាមអ៊ីរ៉ង់ក្រោយមានការវាយប្រហារដោយគ្រាប់បែករ៉ុកែតនៅលើស្ថានទូតអាមេរិកនៅក្នុងទីក្រុងបាដាតកាលពីដើមសប្តាហ៍នេះលោកស្រីប្រិយមិត្តស្ដាប់ជាទីមេត្រីចិនបាញ់មីស៊ីលត្រង់ទ្រាយធំគំរាមនាវាចម្បាំងអាមេរិកដែលបានឆ្លងកាត់កោះតៃវ៉ាន់ក្រុងប៉េកាំងបានធ្វើសម្ពយុទ្ធបាញ់គ្រាប់ពិតនៅសមុទ្រចិនខាងត្បូងពេលមូលដ្ឋានយោធាដែលក្រុមអ្នកវិភាគអាមេរិកនិយាយថាមានភាពប្រសើរឡើងយ៉ាងខ្លាំងឧទ្ធម្ភាគចក្រក្នុងអំឡុងពេលសម្ពយុទ្ធដែលបន្ទាប់មកបានបាញ់មីស៊ីលបន្តកំទេចនាវាអាមេរិកដែលជាគោលដៅคล้ายៗសកម្មភាពយោធាខាងលើនេះគឺជាការប្រមានដល់កងទ័ពជើងទឹកអាមេរិកដែលបានធ្វើសម្ពយុទ្ធសេរីភាពនាវាចរនៅក្នុងដែនសមុទ្រចិនខាងត្បូងដែលទាមទារដោយវៀតណាមលោក John X. McCain បានអះអាងសិទ្ធិនាវាចរនៅក្នុងតំបន់ក្បែរកោះខនដាវប្រតិបត្តិការធម្មតានៅក្នុងដែនទឹកដែលបានទាមទាររបស់វៀតណាមគឺដើម្បីប្រឆាំងនឹងការទាមទារដែនសមុទ្រហួសហេតុនិងការពារសិទ្ធិនិងចូលសេរីភាពនៅក្នុងនាវាចរស្របតាមច្បាប់អន្តរជាតិនាវាដឹកយន្តហោះបច្ចុប្បន្នកំពុងត្រូវបានសាងសង់នៅក្នុងទីក្រុងសៀងហៃហើយត្រូវបានគេប៉ាន់ស្មានថាមានទំហំធំជាងនាវាដឹកយន្តហោះពីរគ្រឿងរបស់ចិនពីមុនដែលផ្អែកលើការរចនាម៉ូដចាស់របស់រុស្ស៊ីដល់ក្រុមហ៊ុនដឹកយន្តហោះអាមេរិកលោកស្រីប្រិយមិត្តស្ដាប់ជាទីមេត្រីចិនចេញមុខប្រឆាំងភ្លាមចំពោះការចល័តនាវាចម្បាំងអាមេរិកឆ្លងកាត់សមុទ្រតៃវ៉ាន់ទីក្រុងប៉េកាំងបានប្រកាសចេញនៅជំហរប្រឆាំងភ្លាមចំពោះការចល័តនាវាចម្បាំងអាមេរិកពីរគ្រឿងដែលឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់នៅព្រឹកថ្ងៃប្រហោះទី31ខែធ្នូឆ្នាំ2020នេះតែម្ដងនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនសិនហួរអ្នកនាំពាក្យក្រសួងការពារចិនលោកវូឈៀនបានថ្លែងនៅព្រឹកថ្ងៃប្រហោះនេះថាសកម្មភាពរបស់នាវាចម្បាំងអាមេរិកបានបញ្ជូនសញ្ញាខុសមួយទៅកាន់ក្រុមអ្នកមានចេតនាបំបែកខ្លួនដែលកំពុងចង់បានឯករាជ្យភាពឲ្យតៃវ៉ាន់និងធ្វើឲ្យអន្តរាយដល់សន្តិភាពព្រមទាំងស្ថិរភាពយ៉ាងធ្ងន់ធ្ងរនៅទូទាំងច្រកសមុទ្រតៃវ៉ាន់អ្នកនាំពាក្យខាងលើនេះបានសង្កត់ធ្ងន់ទៀតថាកងទ័ពប្រជាជនចិននឹងបង្កើនស្មារតីកម្រិតខ្ពស់ដើម្បីត្រៀមខ្លួនឲ្យបានរួចជាស្រេចក្នុងការដោះស្រាយរាល់ការគំរាមកំហែងនិងការបង្កហេតុទាំងឡាយដើម្បីការការពារអធិបតេយ្យភាពនិងបូរណភាពទឹកដីយ៉ាងម៉ឺងម៉ាត់គូបញ្ជាក់ថានាវាពិឃាតអាមេរិក USS John McCain និង USS Curtis Wilbur បានបើកឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់នៅថ្ងៃប្រហោះទី31ខែធ្នូឆ្នាំ2020នេះដោយកងទ័ពអាមេរិកបានអះអាងថាវាគឺជាសេរីភាពនៃការធ្វើនាវាចរនិងជាទង្វើស្របច្បាប់អន្តរជាតិបើទោះជាបែបនេះក្តីប្រទេសចិនបានចាត់ទុកកោះតៃវ៉ាន់គ្រាន់តែជាខេត្តមួយរបស់ខ្លួនស្របតាមច្បាប់អន្តរជាតិនោះកន្លងមកតែងតែបានបង្ហាញនៅជំហរប្រឆាំងយ៉ាងខ្លាំងក្លានៅពេលដែលសហរដ្ឋអាមេរិកបង្កើនការគ្រប់គ្រងដល់កោះនេះរួមទាំងការអនុម័តលក់សព្វវុធនិងការបើកនាវាចម្បាំងឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ដែលធ្វើឲ្យទំនាក់ទំនងរវាងទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោនកាន់តែមានភាពអាក្រក់ទៅលោកស្រីប្រិយមិត្តស្ដាប់ជាទីមេត្រីបងធំប៉ះគ្នាហើយសហរដ្ឋអាមេរិកចង្អុលមុខចិននិងរុស្ស៊ីគ្រាដែលយន្តហោះចិននិងរុស្ស៊ីជិត20គ្រឿងហ៊ានចូលឈ្លានពានប្រទេសកូរ៉េខាងត្បូងក្រសួងការបរទេសសហរដ្ឋអាមេរិកបានសម្ដែងការគាំទ្រយ៉ាងខ្លាំងចំពោះប្រទេសកូរ៉េខាងត្បូង
នឹងកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីការពារដែនអាកាសរបស់ខ្លួននៅមុនថ្ងៃពុធមួយថ្ងៃបន្ទាប់ពីយន្តហោះចិននិងរុស្ស៊ីជិត20គ្រឿងចូលនៅក្នុងតំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសរបស់ប្រទេសនេះយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានយន្តហ័ត្របានឲ្យដឹងដោយដកស្រង់ប្រភពពីក្រសួងការបរទេសផងដែរថាការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះការការពារសម្ព័ន្ធមិត្តរបស់ខ្លួនគឺជាការការពារជាតិដ៏រឹងមាំអ្នកនាំពាក្យក្រសួងបានប្រាប់ទីភ្នាក់ងារសារព័ត៌មានយន្តហ័ត្រថាសហរដ្ឋអាមេរិកគាំទ្រយ៉ាងខ្លាំងដល់សម្ព័ន្ធមិត្តកូរ៉េខាងត្បូងរបស់យើងនិងកង្វល់របស់ខ្លួនទាក់ទងទៅនឹងប្រវត្តិដែនអាកាសដែលបង្កហេតុនៅពេលថ្មីៗនេះអ្នកនាំពាក្យរូបនេះបានបន្ថែមថាសហរដ្ឋអាមេរិកកំពុងសម្របសម្រួលយ៉ាងជិតស្និទ្ធជាមួយសាធារណរដ្ឋកូរ៉េអំពីបដិវត្តហេតុនេះយើងនឹងបន្តការតាមដានស្ថានភាពនិងបញ្ឈប់ការប៉ុនប៉ងដើម្បីឲ្យតំបន់មានស្ថិរភាពឡើងវិញលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រី4ប្រទេសព្រួតគ្នារោគវិធីបាញ់ពន្លិចនាវាចិននេះជាសមយុទ្ធដ៏កក្រើកមេឃដែលបាញ់គ្រាប់ពិតនាវាចម្បាំងជាមួយកាំជ្រួចមីស៊ីលបានបាញ់សារល្បងផ្ទាល់នៅលើម៉ាឡាបាដើម្បីពន្លិចនាវាចម្បាំងពីកងទ័ពជើងទឹកអូស្ត្រាលីកងនាវាចរឥណ្ឌាកងការពារស្វ័យការពារដែនសមុទ្រជប៉ុននិងកងនាវាចរសហរដ្ឋអាមេរិកចូលរួមនៅក្នុងម៉ាឡាបារ៉ា2020នេះបើតាមគេហទំព័រ India Today ចេញផ្សាយនៅថ្ងៃទី31ខែធ្នូឆ្នាំ2020ម៉ាឡាបារ៉ា2020ជាចុងក្រោយនៅក្នុងការបន្តសមយុទ្ធដែលរីកចម្រើននៅក្នុងវិសាលភាពនិងភាពស្មុគស្មាញក្នុងរយៈពេលប៉ុន្មានឆ្នាំកន្លងមកនេះដើម្បីដោះស្រាយភាពខុសគ្នានៃការគំរាមកំហែងរួមគ្នាចំពោះសន្តិសុខដែនសមុទ្រ Indo-Pacific ដែលកងទ័ពជើងទឹកអាមេរិកបានល្បាតអស់រយៈពេលជាង70ឆ្នាំមកហើយដើម្បីលើកកម្ពស់សន្តិភាពនិងសន្តិសុខក្នុងតំបន់ក្រុមហ៊ុន Minimai Carrier Sky Group បច្ចុប្បន្នត្រូវបានដាក់ពង្រាយនៅក្នុងតំបន់កងនាវាទី7នៃប្រតិបត្តិការក្នុងការគាំទ្រដល់ Indo-Pacific ដោយសេរីនិងបើកចំហក្រៅពីចូលរួមសមយុទ្ធខាងលើឥណ្ឌាក៏បានដាក់ពង្រាយដ្រូនគ្មានមនុស្សបើកតាមព្រំដែនផងដែរដោយបើកតាមរូបភាពផ្កាយរណបចុងក្រោយដោយប្រភពចារកម្មចំហមួយបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter បានឲ្យដឹងថាដ្រូនដែលមានឈ្មោះថា Heron ជាច្រើនគ្រឿងត្រូវបានចាប់បានថាមាននៅក្នុងមូលដ្ឋានទ័ពដែនអាកាសថ្មីរបស់ឥណ្ឌាគឺ Threshold សូមបញ្ជាក់ថាប្រទេសជាច្រើនងាកមកពង្រឹងការពារជាតិស្របពេលដែលមានរបាយ